ផ្ទុះការសង្ស័យនេះគឺជាបំណែកយន្តហោះ MH370 ដែលបាត់ខ្លួន6ឆ្នាំមុននោះបានទៅនៅលើឆ្នេរប្រទេសអូស្ត្រាលី បំណែកយន្តហោះមួយត្រូវបានអ្នកនេសាទប្រទះឃើញនៅលើឆ្នេរមួយកន្លែងនៅក្នុងប្រទេសអូស្ត្រាលីបង្ហាញពីក្តីសង្ឃឹមថ្មីនៅក្នុងការស្រាយអាកំបាំងពីការបាត់ខ្លួននៃយន្តហោះ MH370 បំណែកយន្តហោះមួយនេះត្រូវបានប្រទះឃើញមកទៅនៅលើឆ្នេរ ទោះបីជាយ៉ាងណាក៏ដោយមិនមានសេចក្តីរាយការណ៍មកបញ្ជាក់ថាបំណែកយន្តហោះមួយនេះមកពីប្រភពណានោះឡើយប៉ុន្តែបើតាមការស្រាវជ្រាវគឺដាក់សង្ស័យថាវាគឺជាបំណែកនៃយន្តហោះ MH370 ដែលបានបាត់ខ្លួនរាប់ឆ្នាំមកនោះដោយឡែកអ្នកជំនាញម្នាក់បានបង្ហាញមតិផ្ទុយពីមហាជនដទៃដែលលោកលើកឡើងថានេះមិនមែនជាបំណែកយន្តហោះ MH370 នោះឡើយដោយសារតែរូបរាងនៅតាមផ្លូវយ៉ាងអាថ៌កំបាំងហើយរហូតមកដល់បច្ចុប្បន្ននៅមិនទាន់មានការរុករក
ในยุนห้อง MH370 ได้บานบัดคลุ้นกาปี6ឆ្នាំមុននោះ